បើប្រជាជាតិខ្មែរពុំអាចរំលាយរបបអាខ្វាក់ហ៊ុនសែនបានទេកម្ពុជានឹងបន្តខាតបង់ជាទ្រព្យសម្បត្តិជាដីធ្លីជាសិទ្ធិសេរីភាពរបស់គេបន្តទៀតហើយមហាភយន្តរាយនឹងកើតមាននៅពេលខាងមុខបើអាខ្វាក់វាមិនគោរពឆន្ទៈនៃប្រជាជាតិខ្មែរក្នុងបញ្ហានេះដែរសភាអឺរ៉ុប56នាក់ទាមទារឲ្យអាស៊ាននិងរដ្ឋាភិបាលកម្ពុជាធ្វើយ៉ាងណាឲ្យសំរងស៊ីអាចចូលកម្ពុជាវិញបានដោយសុវត្ថិភាពគឺមានការគោរពសិទ្ធិមនុស្សកុំទទួលបានការធ្វើទុកបុកម្នេញលើសកម្មជននៃបកសង្គ្រោះជាតិនៅកម្ពុជារីឯសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិក8នាក់ក៏បានធ្វើសម្បត្តិក្នុងន័យបែបនេះផ្ញើទៅរដ្ឋអំណាចកម្ពុជាដែរដើម្បីឲ្យរដ្ឋអំណាចការពារសុវត្ថិភាពនៃក្រុមសំរងស៊ីនិងសកម្មជននៅអាស៊ានមានការផ្លាស់ប្ដូរក្នុងជំហរប្រឆាំងសំរងស៊ីនិងសកម្មជននៅប្រទេសថៃមិនឲ្យចូលទៅកម្ពុជាក៏ប៉ុន្តែប្រទេសម៉ាឡេស៊ីប្រទេសឥណ្ឌូនេស៊ីប្រទេសហ្វីលីពីនពុំប្រឆាំងពុំប្រកាន់គោលជំហរបែបនេះទេដូច្នេះជុំវិញរឿងមាតុភូមិនិវត្តនៃសំរងស៊ីនិងបកសង្គ្រោះជាតិចូលកម្ពុជានេះមជ្ឈដ្ឋានជាតិមជ្ឈដ្ឋានអន្តរជាតិកំពុងតាមដានការវិវត្តដ៏លឿននៃព្រឹត្តិការណ៍ទាំងពីសំណាក់អាស៊ានទាំងពីសំណាក់រដ្ឋកម្ពុជាទាំងពីសំណាក់ថ្នាក់ដឹកនាំបកសង្គ្រោះជាតិទាំងពីសំណាក់អន្តរជាតិមានអឺរ៉ុបមានសហរដ្ឋអាមេរិកមានអង្គការសហប្រជាជាតិជាដើមក្នុងបញ្ហានេះអ្វីដែលសំខាន់សម្រាប់ប្រជាជាតិខ្មែរពុំមែនត្រឹមថ្ងៃ9វិច្ឆិកានេះទេថ្ងៃ9វិច្ឆិកាអាចជាជំហានដំបូងនៃការធ្វើដំណើរនៃប្រជាជាតិខ្មែរទៅរកលទ្ធិប្រជាធិបតេយ្យទៅរកការរំដោះកម្ពុជាពីអាណានិគមយួនពីសម្ពាធគំនាបសេដ្ឋកិច្ចចិនហើយដើម្បីប្រជាជាតិខ្មែរមានសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យពេញលេញជាស្ថាពរដូច្នេះសម្រាប់យើងបដិវត្តផ្កាឈូកនៅពុំទាន់ចប់នៅឡើយទេអ្វីដែលធ្វើឲ្យប្រជាជាតិខ្មែរក្តៅក្រហាយព្រោះរបបអាខ្វាក់ហ៊ុនសែនបច្ចុប្បន្នវាពង្រីកពង្រឹងអំពើពុករលួយច្បាមយកដីធ្លីប្រមូលទ្រព្យសម្បត្តិចរាចរណ៍គ្រឿងញៀនចរាចរណ៍មនុស្សចរាចរណ៍លាងលុយក្រខ្វក់ធ្វើឲ្យកម្ពុជាក្លាយជារបបអនិតិរដ្ឋសង្គមដេរិឆានអ្វីគឺធ្វើទៅតាមនីតិមត្តរបស់អាខ្វាក់ហ៊ុនសែនដែលវាត្រួតត្រាស្ថាប័នស្ដេចតុលាការកំពូលក្រុមប្រឹក្សាធម្មនុញ្ញសភាទាំងពីររដ្ឋាភិបាលកងទ័ពប៉ូលីសនគរបាលៈដែលធ្វើឲ្យក្រុមគ្រួសារវាអាចប្រមូលលុយទៅទិញសញ្ជាតិទិញអចលនទ្រព្យនៅអឺរ៉ុបនៅសហរដ្ឋអាមេរិកនៅសិង្ហបុរីជាដើមប្រទេសស៊ីបដែលជាសមាជិកនៃប្រទេសអឺរ៉ុបបានសារឬលិខិតឆ្លងដែនមាសឬ Golden Passport និងដកសញ្ជាតិពីបរទេស26នាក់ក្នុងចំណោមបរទេស1864នាក់ដែលបានទទួលសញ្ជាតិនិងលិខិតឆ្លងដែនបែបនេះក្នុងចំណោមនោះមានជនជាតិខ្មែរជុំវិញអាខ្វាក់ហ៊ុនសែន8នាក់ដូចជានេតសាវឿនហើយនិងកូនទាំង3និងភរិយាហ៊ុនកំលែងក្មួយហ៊ុនសែនជាកូនហ៊ុនណេងបងហ៊ុនសែនដូចជាអូនពាន់មនីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងភរិយាដូចជាយាយភូឈ្មោះជឹងសុភាពនិងស្វាមីឡៅមេងខិនព្រឹទ្ធសមាជិកនៅកម្ពុជាដូច្នេះដំណឹងទាំងនេះរឹតតែធ្វើឲ្យប្រជាជាតិខ្មែរមួម៉ៅក្តៅក្រហាយខ្លាំងពីសង្គមដេរិឆានរបបដេរិឆានដែលពុំបំរើកម្ពុជាពុំបំរើប្រជាជាតិខ្មែរតែយកស្ដេចធ្វើជាឈ្នន់យកអំណាចផ្ដាច់ការដើម្បីបំរើគ្រួសារម៉ាហ្វយ៉ាប
ពួករបស់អាខ្វាក់ហ៊ុនសែននេះហើយដែលជាបុព្វហេតុជំរឿដើម្បីឲ្យប្រជាជាតិខ្មែរនាំគ្នារួបរวมងើបតស៊ូរំលាយរបបផ្ដាច់ការដេញអាខ្វាក់ហ៊ុនសែននេះឲ្យបានជាដាច់ខាតអាខ្វាក់ហ៊ុនសែនជនផ្ដាច់ការនឹងត្រូវរលាយជាដាច់ខាតនៅកម្ពុជាអាខ្វាក់ហ៊ុនសែននិងរបបវាបានប្រមានក្រុមយន្តហោះ47មិនអោយដឹកសំរងស៊ីនិងបពពួកចូលកម្ពុជាហើយបានប្រកាសជោគជ័យរបស់គេថាសំរងស៊ីនិងសកម្មជនពុំអាចចូលមកកម្ពុជាបានឡើយតើកម្ពុជាជាប្រទេសជាសម្បត្តិរបស់អាខ្វាក់ហ៊ុនសែននិងក្រុមបពពួកវាតែម្នាក់ឯងឬមិនដេចក៏មិនបណ្ដោយឲ្យសកម្មជនបកសង្គ្រោះជាតិចូលមកប្រទេសកម្ពុជាហើយចាប់គេយកទៅដាក់គុកតាមច្បាប់នីតិមាត់របស់វាតែម្ដងទៅនេះហើយបានជាមានការរិះគន់ទៅលើរដ្ឋាភិបាលអាស៊ានដែលគ្មានសមត្ថភាពបម្រើសិទ្ធិសេរីភាពនៃប្រជាជាតិនីមួយៗជាពិសេសបម្រើសិទ្ធិសេរីភាពនៃប្រជាជាតិខ្មែរដែលកំពុងស្រេកឃ្លានទាមទារឲ្យមានលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបដិវត្តផ្កាឈូកបន្តតាមដានអ្វីៗដែលកើតមាននៅកម្ពុជាថាតើព្រឹត្តិការណ៍នេះនឹងវិវត្តជាវិជ្ជមានជាអវិជ្ជមានហើយគោលដៅរបស់បដិវត្តផ្កាឈូកគឺរំលាយអាខ្វាក់ហ៊ុនសែនរបបផ្ដាច់ការដែលគ្រាន់តែជាការទាមទារសិទ្ធិសេរីភាពរបស់កម្ពុជាដើម្បីឯករាជ្យបូរណភាពទឹកដីអធិបតេយ្យភាពនិងទាមទារសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យសម្រាប់ប្រជាជាតិខ្មែរឈរនៅលើស្មារតីនៃកិច្ចព្រមព្រៀង$231991និងធម្មនុញ្ញអង្គការសហប្រជាជាតិស្របតាមសេចក្តីថ្លែងការណ៍ជាសកលនៃសិទ្ធិមនុស្សតម្កល់នៅប្រទេសបារាំងឆ្នាំ1948ជាពិសេសស្របតាមអនុសញ្ញាស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិធ្វើនយោបាយនៅក្នុងពិភពលោកជារួមក្នុងដំណោះស្រាយកម្ពុជាបដិវត្តការឈូកត់សម្គាល់ថាកន្លងមកគឺប្រជាជាតិខ្មែរនិងកម្ពុជាដែលចាញ់កលឧបាយបរទេសចាញ់កលឧបាយថ្នាក់ដឹកនាំកុម្មុយនីសសក្តិភូមិរាជានិយមនិងចាញ់កលឧបាយថ្នាក់ដឹកនាំខ្មែរសុំក្រឡុំជាមួយរបបកុម្មុយនីជាមួយរបបរាជានិយមសក្តិភូមិនេះឯងព្រោះទី1ទស្សនៈបកសង្គ្រោះចោលគេទាមទារត្រឹមតែស្ដារលទ្ធិប្រជាធិបតេយ្យពុំហ៊ាននិយាយថាដើម្បីធ្វើបដិវត្តទេព្រោះជាការចោទប្រកាន់របស់ក្រុមអាខ្វាក់ហ៊ុនសែនថាបកសង្គ្រោះចោលមានបំណងធ្វើបដិវត្តពណ៌ដូច្នេះគេបន្តគាំទ្ររបបរាជានិយមសីហមុនីទីងមងត្រពងអាខ្វាក់ហ៊ុនសែនគឺជារាជានិយមទី2ស៊ីប៉ែបំរើជនផ្ដាច់ការបម្រើមហិច្ឆតាអាណានិគមយួនបម្រើមហិច្ឆតាចក្រពត្តិសេដ្ឋកិច្ចចិនទី2ទស្សនៈនៃរបបអាខ្វាក់ហ៊ុនសែនរបបផ្ដាច់ការគឺគេមានគោលដៅគំតិចបដិវត្តពណ៌ដែលជាលេសដើម្បីកំទេចឆន្ទៈប្រជាជាតិខ្មែរជាមនុស្សជាតិចង់បានសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យនិងទាមទារបូរណភាពទឹកដីកម្ពុជាគេអាចសួរថាតើបដិវត្តពណ៌ជាអ្វីព្រោះបដិវត្តពណ៌នៃប្រទេសអឺរ៉ុបខាងកើតគឺដើម្បីរំដោះប្រទេសចេញពីរបបកុម្មុយនីសហើយធ្វើឲ្យប្រជាជាតិគេមានសិទ្ធិសេរីភាពទទួលបានលទ្ធិប្រជាធិបតេយ្យបច្ចុប្បន្ននេះប្រទេសអឺរ៉ុបខាងកើតទាំងនោះបានទទួលលទ្ធិប្រជាធិបតេយ្យបានទទួលឯករាជ្យហើយខ្លះសូមចូលជាសមាជិកនៃសហគមន៍អឺរ៉ុបទៀតផងទី3ទស្សនៈរបស់បដិវត្តការជូកគឺធ្វើជាមួយប្រជាជាតិធ្វើដោយប្រជាជាតិដើម្បីបម្រើប្រយោជន៍ប្រជាជាតិនៅក្នុងបរិបទបច្ចុប្បន្នដែលកម្ពុជាបាត់បង់ឯករាជ្យបាត់បង់ទឹកដីបាត់បង់កោះបាត់បង់ព្រំប្រទល់តាមការគូសព្រំប្រទល់បោះបង្គោលជាមួយក្រុមអាខ្វាក់បម្រើយួនបាន84%ដោយវាយកលេសថាគោរពតាមសន្ធិសញ្ញា1985ដែលទទួលសុពលភាពពីសន្ធិសញ្ញាបំពេញបន្ថែម2005ហើយដែលនឹងបង្គ្រប់ដោយសន្ធិសញ្ញាបំពេញបន្ថែមថ្មី2019ថ្មីនេះអនុម័តដោយសភាឯកបៈ
នេះហើយជាបបហេតុធ្វើឲ្យកម្ពុជាពិបាកទាមទារអ្វីៗដែលកម្ពុជាបាត់បង់ដូច្នេះពុំមែនជាការទាមទារអ្វីៗដែលជាសម្បត្តិរបស់អាខ្វាក់សម្បត្តិរបស់អាណានិគមយួនសម្បត្តិរបស់ចក្រពត្តិសេដ្ឋកិច្ចចិនទេគឺជាសិទ្ធិគឺជាទ្រព្យសម្បត្តិនៃប្រជាជាតិខ្មែរនៃប្រទេសកម្ពុជាដូច្នេះវាសនាកម្ពុជានិងវាសនាប្រជាជាតិខ្មែរគឺត្រូវតែកំចាត់ចោលនៅស្មារតីចក្រពត្តិអាណានិគមកុម្មុយនីសនៅក្នុងរបបរាជានិយមដេរិឆានបំរើបរទេសបំរើភាពផ្ដាច់ការនៃក្រុមអាខ្វាក់ហ៊ុនសែននេះជាដាច់ខាតបើគំនិតស្មារតីវត្តមានជនផ្ដាច់ការហ៊ុនសែននៅតែមាននៅលើកម្ពុជានោះបដិវត្តការឈូកពុំទាន់ចប់នៅឡើយទេទី1ទស្សនៈនៃបកសង្គ្រោះចោលបច្ចុប្បន្នគាំទ្ររាជានិយមទី2សប្បាយចិត្តនឹងអ្វីដែលអង្គការសហប្រជាជាតិសហរដ្ឋអាមេរិកនិងអឺរ៉ុបទាមទារឲ្យមានការចរចារវាងបកប្រជាជននិងបកសង្គ្រោះចោលនេះតែយើងយល់ថាដោយរាជានិយមទី2បច្ចុប្បន្នជាឈ្នន់នៃជនផ្ដាច់ការអាខ្វាក់ហ៊ុនសែនដូច្នេះបដិវត្តការឈូកពុំយល់ស្របតាមគំនិតស្មារតីនៃបកសង្គ្រោះចោលដែលក្នុងបរិបទនេះខ្លាយជាបកសុំក្រឡុំក្បត់ជាតិក្នុងរបបសក្តិភូមិរាជានិយមព្រោះរហូតមកដល់ពេលនេះបកនានាទាំងអស់បានធ្វើឲ្យប្រជាជាតិខ្មែរខ្លាយជាមមាញចូលភ្លើងបោកប្រាស់ស្មារតីរបស់គេធ្វើឲ្យគេចូលភ្លើងរៀងរាល់សម័យបោះឆ្នោតនានា6ដងរួចមកហើយដូច្នេះប្រជាជាតិខ្មែរពុំត្រូវទុកចិត្តលើក្រុមបកប្រជាជនបកសង្គ្រោះចោលនិងក្រមរាជានិយមសក្តិភូមិទី2នេះទៀតទេបដិវត្តការឈូកយកលំនាំតាមបដិវត្តបារាំងឆ្នាំ1789ដែលកើតមានរយៈពេល230ឆ្នាំមកហើយមេរៀននៅក្នុងការធ្វើបដិវត្តគឺក្រុមសក្តិភូមិគេត្រឡប់មកវិញជារៀងរហូតដូចជានៅប្រទេសបារាំងបច្ចុប្បន្នគឺជាសាធារណរដ្ឋបារាំងទី5ហើយដូច្នេះប្រជាជាតិខ្មែរត្រូវប្រុងប្រយ័ត្នពីកលល្បិចដែលយួនដែលចិនដែលអាខ្វាក់ហ៊ុនសែនដែលរាជានិយមទី2និងប្រើកលឧបាយដើម្បីបំផ្លាញធ្វើឲ្យការងើបឬបំរាស់នៃប្រជាជាតិខ្មែរទទួលបរាជ័យទើបបដិវត្តការឈូកប្រកាសថាយើងជាបដិវត្តជាប្រចាំជានិច្ចនិរន្តរ៍ហើយជាបដិវត្តគ្រប់វិស័យពីព្រោះនៅក្នុងអតីតកាលគឺការចរចារវាងសៀនុសុនសានហ៊ុនសែនជាសឹមហេងសំរិនយួនចិននេះហើយដែលបោកប្រាស់ប្រជាជាតិខ្មែរដែលល្ងងខ្លៅជាមកមេឃចូលភ្លើងពួកគេបំផ្លាញជីវភាពបំផ្លាញប្រជាជាតិខ្មែរស្លាប់អស់រាប់លានដូច្នេះបដិវត្តការឈូកនៅតែចាំជានិច្ចនៅក្នុងគំនិតស្មារតីថានឹងមិនបណ្ដោយឲ្យក្រុមបកប្រជាជនបកសង្គ្រោះចោលក្រមរាជានិយមសក្តិភូមិបោកប្រាស់ប្រជាជាតិខ្មែរម្ដងទៀតឡើយជារួមបកសង្គ្រោះជាតិពុំអាចរំដោះកម្ពុជាបានតាមការគ្រប់គ្រងស្ដេចទីងម៉ូងគ្រប់គ្រងរាជានិយមទី2ដែលប្រថាប់ត្រាប្រគល់កោះត្រល់ទៅឲ្យយួនដែលស្ដេចទីងម៉ូងនៅក្នុងរាជានិយមទី2នេះធ្វើអ្វីៗតាមតែបំណងរបស់អាខ្វាក់ហ៊ុនសែនបំរើអាណានិគមយួនបំរើចក្រពត្តិសេដ្ឋកិច្ចចិនបដិវត្តការឈូកគោរពតាមឆន្ទៈនៃប្រជាជាតិខ្មែរជាដាច់ខាតពុំបំរើស្ដេចទីងម៉ូងទោះជានៅក្នុងករណីណាក៏ដោយតែបើប្រជាជាតិខ្មែរគេធ្វើការបោះឆ្នោតប្រជាមតិបន្តរបបរាជានិយមទី2នោះបដិវត្តការឈូកនិងគោរពតាមឆន្ទៈនៃប្រជាជាតិខ្មែរពុំមែនដូចបកសង្គ្រោះចោលឬបកប្រជាជនដែលបោកប្រាស់ឆន្ទៈប្រជាជាតិខ្មែរដើម្បីបំរើមហិច្ឆតាផ្ទាល់ខ្លួនបំរើមហិច្ឆតាអាណានិគមយួនបំរើមហិច្ឆតាចក្រពត្តិសេដ្ឋកិច្ចចិននោះឡើយទី2ទស្សនៈវិស័យនៃក្រមអាខ្វាក់ហ៊ុនសែនរបបផ្ដាច់ការបច្ចុប្បន្នគឺជាបកអាយ៉ងចិនពេកាំងគឺជាបកកញ្ចេះអាណានិគមយួនហាណូយព្រោះវាមិនគោរពអ្វីៗដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងប៉ារី$23 1991ទេដើម្បីរក្សាទុកសន្ធិសញ្ញាទ្វេភាគីអយុត្តិធម៌1979 1981 1982 1983 1984
1985 ហើយទោះជាមានរដ្ឋធម្មនុញ្ញខ្មែរឆ្នាំ1993ក៏អាខ្វាក់វាមិនគោរពគំនិតស្មារតីដើមនៃរដ្ឋធម្មនុញ្ញនេះទេព្រោះវាបានធ្វើវិសោធនកម្ម9ដងមកហើយដើម្បីបម្រើមហិច្ឆតាផ្ដាច់ការផ្ទាល់ខ្លួនរបស់វាបម្រើយួនបម្រើចិនឧទាហរណ៍បច្ចុប្បន្ននេះវាបានបោះបង្គោលព្រំដែនជាមួយយួនខ្មែរ84%មកហើយជាង300បង្គោលហើយបង្ខំឲ្យសភាឯកបៈរបស់វាទទួលស្គាល់ជាសន្ធិសញ្ញាបំពេញបន្ថែម2019ដូច្នេះបើវចនារបស់អាខ្វាក់ពុំមែនជាតិសាសនាព្រះមហាក្សត្រទេគឺអញបច្ចុប្បន្នវាមិនទាំងគោរពឆន្ទៈរបស់ប្រជាជាតិខ្មែរមិនគោរពអន្តរជាតិមិនគោរពស្មារតីនៃប្រទេសអាស៊ាននោះឡើយហេតុដូច្នេះហើយបានជាវាមានសាសនាគ្រប់គ្រងដោយទេពវង្សអតីតកុម្មុយនីសខ្មែរក្រហមដូច្នេះព្រះមហាក្សត្រសីហមុនីទីងមោងក្នុងរាជានិយមទី2គឺជាឈ្នន់របស់អាខ្វាក់ហ៊ុនសែនរបបរាជានិយមបែបនេះពុំមែនជាគោលដៅនៃបដិវត្តន៍ការឈូកព្រោះបានបំផ្លាញប្រយោជន៍នៃប្រជាជាតិខ្មែរមកដល់ពេលបច្ចុប្បន្នពុំមែនជារបបនីតិរដ្ឋទេគឺជារបបនីតិមាត់ពុករលួយគឺជាសង្គមដេរឆានម៉ាហ្វយ៉ាចរាចរណ៍គ្រឿងញៀនចរាចរណ៍លាងលុយក្រខ្វក់ចរាចរណ៍មនុស្សហ៊ុនសែនគឺជាជនផ្ដាច់ការជនពាលពុំមែនជាជនផ្ដាច់ការដើម្បីប្រយោជន៍ប្រជាពលរដ្ឋខ្មែរទេគឺជាជនផ្ដាច់ការដើម្បីបម្រើប្រយោជន៍វាបម្រើប្រយោជន៍បរទេសចិនយួនដូច្នេះរបបផ្ដាច់ការរបបរាជាធិបតេយ្យបច្ចុប្បន្នកំពុងត្រួតត្រារដ្ឋាភិបាលសភាតុលាការកងកម្លាំងកងទ័ពប៉ូលីសនគរបាលហើយបម្រើគ្រួសារអាខ្វាក់ដែលយកលុយទៅទិញអចលនទ្រព្យគ្រប់ទិសទីនៅសិង្ហបុរីនៅអឺរ៉ុបនៅសហរដ្ឋអាមេរិកដូចជាគ្រួសារនេតសាវឿនមេប៉ាលីសក្មួយប្រសាហ៊ុនសែននិងភរិយាហ៊ុនកំលែងកូនហ៊ុនណេងដែលត្រូវជាបងហ៊ុនសែនបានយកលុយរាប់សិបលានដុល្លារទៅទិញអចលនទ្រព្យនៅប្រទេសអង់គ្លេសនៅប្រទេសស៊ីបហើយទិញសញ្ជាតិពីប្រទេសស៊ីបដែលជារដ្ឋមួយនៃសហភាពអឺរ៉ុបទៀតផងរួមជាមួយយាយភូប្រពន្ធឡៅមេងខិននិងអូនពាន់មនីរតនិងភរិយាជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុទី3ទស្សនៈវិស័យនៃបដិវត្តន៍ការឈូកគឺឈរលើកិច្ចព្រមព្រៀងប៉ារី23ដុល្លារ1991ឈរលើធម្មនុញ្ញអង្គការសហប្រជាជាតិឈរលើសេចក្តីថ្លែងការណ៍ជាសកលនៃសិទ្ធិមនុស្សឆ្នាំ1948តម្កល់ទុកនៅទីក្រុងប៉ារីឈរលើអនុសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋសិទ្ធិនយោបាយបដិវត្តន៍ការឈូកមានយុទ្ធវិធីច្បាស់លាស់3គឺធ្វើជាមួយប្រជាជាតិខ្មែរដោយប្រជាជាតិខ្មែរដើម្បីបម្រើប្រជាជាតិខ្មែរបើមានការរួបរวมគ្នាជាថ្មីរវាងស្ដេចទីងមោងសីហមុនីនិងបកប្រជាជនបកសង្គ្រោះចៅដើម្បីចរចាចែកអំណាចគ្នានៅក្នុងបរិបទនៃរបបបច្ចុប្បន្ននោះបដិវត្តន៍ការឈូកនឹងពុំគាំទ្រទេព្រោះគេមើលពុំឃើញលទ្ធភាពរំដោះកម្ពុជាពីអាណានិគមយួនលទ្ធភាពធ្វើឲ្យមានការបោះឆ្នោតដោយសេរីយុត្តិធម៌លទ្ធភាពធ្វើឲ្យប្រជាជាតិខ្មែរមានសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យពេញលេញនោះឡើយព្រោះបកប្រជាជននឹងប្រើច្បាប់ព្រៃរបស់វាដដែលវានឹងពុំអនុវត្តច្បាប់ទេព្រោះវាត្រួតត្រាលើស្ថាប័នធំទាំងអស់ទោះជាតុលាការទោះជាទាហានប៉ូលីសនគរបាលទោះជាក្រុមប្រឹក្សាធម្មនុញ្ញក៏ដោយដូច្នេះយើងពុំឈរលើមូលដ្ឋាននៃការចរចារវាងគណៈបកប្រជាជននិងគណៈបកសង្គ្រោះចៅក្នុងគំនិតស្មារតីដើម្បីរក្សាការពាររបបបច្ចុប្បន្នក្រោមការត្រួតត្រារបស់អាខ្វាក់ហ៊ុនសែនជនផ្ដាច់ការនោះឡើយដូច្នេះថ្ងៃ9វិច្ឆិកា2019គឺគ្រាន់តែជាជំហានដំបូងនៃការពញាក់ស្មារតីប្រជាជាតិខ្មែរនិងអន្តរជាតិដើម្បីប្រជាជាតិខ្មែរធ្វើដំណើរវែងឆ្ងាយបន្តទៀត
មុននឹងទទួលបានឯករាជ្យមាតុភូមិរបស់ខ្លួនពីយួនពីចិននិងទទួលបានសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យព្រោះបដិវត្តផ្កាឈូកមានគោលដៅគឺសន្តិភាពគឺដើម្បីឈ្នះពិតប្រាកដជាចុងក្រោយហើយគឺជាជ័យជំនះទទួលបានដោយសកម្មភាពនៃប្រជាជាតិខ្មែរទាំងមូលដូច្នេះលក្ខខណ្ឌចាំបាច់គឺត្រូវធ្វើឲ្យប្រជាជាតិខ្មែរទាំងអស់គ្នាយល់ជាមុនសិនពុំមែនធ្វើការងើបធ្វើបដិវត្តក្នុងលក្ខណៈជាមមាញចូលភ្លើងនោះឡើយពលគឺធ្វើឲ្យប្រជាជាតិខ្មែរមានសមត្ថភាពមានលទ្ធភាពទទួលជោគជ័យនៃការរំដោះដើម្បីឯករាជ្យដើម្បីសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យទើបប្រជាជាតិខ្មែរគេមានសមត្ថភាពនិងលទ្ធភាពរក្សាការពារនិងអនុវត្តលទ្ធិប្រជាធិបតេយ្យទៅអនាគតគោលការណ៍របស់បដិវត្តផ្កាឈូកគឺធ្វើជាមួយប្រជាជាតិខ្មែរដើម្បីបង្កើតរចនាសម្ព័ន្ធនីតិរដ្ឋដែលមានគោលដៅកម្មវិធីមធ្យោបាយលើកទឹកចិត្តលើកកម្ពស់កម្រិតចំណេះដឹងនៃប្រជាជាតិខ្មែរដើម្បីទទួលបានជ័យជំនះនេះក្នុងបរិបទនេះហើយទើបបដិវត្តផ្កាឈូកចោទជាសំណួរថាហេតុអ្វីបានជារបបអាខ្វាក់ហ៊ុនសែនវាធ្វើអ្វីៗគ្រប់បែបយ៉ាងដើម្បីរក្សាអំណាចរបស់វាហេតុអ្វីបានជារាជានិយមទី2នាំគ្នាគាំទ្រអំណាចអាខ្វាក់ហ៊ុនសែនហេតុអ្វីបានជាអាណានិគមយួនចក្រពត្តិសេដ្ឋកិច្ចចិនគាំទ្រអំណាចផ្ដាច់ការហ៊ុនសែនហេតុអ្វីបានជាហ៊ុនសែនខ្លាចបាត់អំណាចពុំព្រមចុះចេញពីអំណាចនេះជាទង្វើដែលបញ្ច្រាស់ទិសបញ្ច្រាស់ចរន្តមនុស្សជាតិដូច្នេះប្រជាជាតិខ្មែរនឹងឈ្នះប្រជាជាតិខ្មែរនឹងពុំអាចចាញ់ក្រុមដេរឆានបែបនេះទេអាខ្វាក់ហ៊ុនសែនវាពុំអាចត្រួតត្រាកម្ពុជាបែបដេរឆានជិះជាន់សិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យនៅក្នុងរដ្ឋមួយដែលជាសមាជិកនៃប្រទេសអាស៊ានផងជាសមាជិកនៃអង្គការសហប្រជាជាតិផងនោះឡើយហើយយើងសួរថាតើអន្តរជាតិគេអាចអត់ធ្មត់បន្តបានត្រឹមពេលណាហើយតើនៅពេលណាទេប្រជាជាតិខ្មែរយល់ដឹងជ្រៅជ្រះសម្រេចចិត្តថាត្រូវតែងើបឬបំរាស់ចេញពីរបបអាខ្វាក់ហ៊ុនសែនរបបអាណានិគមយួនរបបចក្រពត្តិសេដ្ឋកិច្ចចិត្តឲ្យបានបដិវត្តផ្កាឈូកគឺដើម្បីបំរើប្រជាជាតិដូច្នេះប្រជាជាតិត្រូវតែមានសេចក្តីក្លាហានសង្ឃឹមថាគេនឹងបានទទួលរបបមួយដែលបំរើប្រជាជាតិខ្មែរទាំងមូលបើឈ្នះនោះមានន័យថាប្រជាជាតិខ្មែរឈប់ចាញ់កលឧបាយថ្នាក់ដឹកនាំទាំងថ្នាក់ដឹកនាំប្រទេសជិតខាងជាអាណានិគមទាំងថ្នាក់ដឹកនាំប្រទេសជិតខាងជាចក្រពត្តិសេដ្ឋកិច្ចដូច្នេះបកសង្គ្រោះចោលនៅតែមានលក្ខណៈសុំក្រឡុំក្បត់ជាតិដដែលនៅក្នុងទស្សនៈនៃបដិវត្តផ្កាឈូកព្រោះយុទ្ធវិធីនៃបកសង្គ្រោះចោលពុំអាចធ្វើឲ្យកម្ពុជាបានទទួលឯករាជ្យនិងប្រជាជាតិខ្មែរទទួលបានសិទ្ធិសេរីភាពទេគឺគេទាមទារឲ្យបកសង្គ្រោះចោលរស់ឡើងវិញបានន័យថាគេទទួលស្គាល់ថាអាខ្វាក់ហ៊ុនសែនបានសម្លាប់ជីវិតបកសង្គ្រោះចោលនេះបានសម្រេចត្រឹមត្រូវដូច្នេះជ័យជំនះក្នុងទស្សនវិស័យនៃបកសង្គ្រោះចោលពុំមែនជាជ័យជំនះពិតប្រាកដសម្រាប់ប្រជាជាតិខ្មែរសម្រាប់កម្ពុជាទេទាំងសហរដ្ឋអាមេរិកទាំងអឺរ៉ុបទាំងប្រទេសសេរីគេគាំទ្រប្រជាជាតិខ្មែរគេពុំគាំទ្ររបបណាមួយទេទោះជារបបរាជានិយមទី2របបសក្តិភូមិរបបកុម្មុយនីសអាខ្វាក់ហ៊ុនសែនក៏ដោយដូច្នេះគឺប្រជាជាតិខ្មែរដែលអន្តរជាតិគេគាំទ្រមូលដ្ឋានរបស់បដិវត្តផ្កាឈូកគឺកិច្ចព្រមព្រៀងប៉ារី23ដុល្លារ1991ទើបបដិវត្តផ្កាឈូកហ៊ានរិះគន់បកប្រជាជនរិះគន់បកសង្គ្រោះចោលរិះគន់របបរាជានិយមទី2ទីងម៉ោងដែលពុំអាចធ្វើឲ្យកម្ពុជាទទួលបានបូរណភាពទឹកដីពុំអាចធ្វើឲ្យប្រជាជាតិខ្មែរទទួលបានសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យរីឯបកសង្គ្រោះចោលគេហ៊ានរិះគន់ចក្រពត្តិសេដ្ឋកិច្ចចិនដែលធ្វើឲ្យមានអស្ថិរភាពនៅក្នុងប្រទេសអាស៊ានហើយគេកំពុងបំភ្លេចផលវិបាកនៃអាណានិគមយួនមកលើកម្ពុជាគឺជាមធ្យោបាយដើម្បីធ្វើឲ្យគណៈបកសង្គ្រោះចោលនេះរស់ឡើងវិញក៏ប៉ុន្តែការរស់ឡើងវិញនៃបកសង្គ្រោះចោលពុំមែនជាគោលដៅនៃបដិវត្តផ្កាឈូកទេប
ฏิวัតិការឈូកមានគោលដៅធ្វើឲ្យកម្ពុជាបានទទួលឯករាជ្យឡើងវិញមានបូរណភាពទឹកដីហើយប្រជាជាតិខ្មែរបានទទួលសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យពិតប្រាកដហេតុដូច្នេះហើយបានជាក្នុងអតីតកាលបកសង្គ្រោះចោលពុំសូវនិយាយពីកិច្ចព្រមព្រៀងប៉ារី$23,1991ទេហើយបច្ចុប្បន្ននេះបកប្រជាជនប្រកាសទៀតថាកិច្ចព្រមព្រៀងប៉ារីនេះស្លាប់បាត់ទៅហើយព្រោះបើសិនជាបកប្រជាជនយកកិច្ចព្រមព្រៀងប៉ារីមកអនុវត្តគឺជាការប្រឆាំងនឹងមហិច្ឆតានៃយួនអាណានិគមនៃចិនចក្រពត្តិសេដ្ឋកិច្ចដូច្នេះបដិវត្តការឈូកត្រូវតែជំរុញឲ្យប្រជាជាតិខ្មែរតស៊ូបន្ថែមទៀតយកឈ្នះជាដាច់ខាតគឺធ្វើអ្វីៗទៅតាមឆន្ទៈរបស់គេក្នុងក្របខ័ណ្ឌកិច្ចព្រមព្រៀងប៉ារី$23,1991ហើយដែលគេមើលឃើញថាហ៊ុនសែនស្ដេចទីងមោងនឹងក្រុមបកពួកសុំក្រលំក្បត់ជាតិមានកលល្បិចដើម្បីបង្វែងដានការយល់ដឹងនៃប្រជាជាតិខ្មែរដូចសេអនុដូចហ៊ុនសែនដូចសំរងស៊ីដូចជាសៀមហេងសំរិនប៉ែនសវណ្ណបន្លំបង្កើតរដ្ឋធម្មនុញ្ញរាជានិយមទី2នេះដាក់ឲ្យប្រជាជាតិខ្មែរយកមកប្រើសំណួរដែលគេត្រូវសួរថាហេតុអ្វីបានជាហ៊ុនសែនយួនចិនមិនគោរពកិច្ចព្រមព្រៀងប៉ារី$23,1991ហេតុអ្វីបានជាហ៊ុនសែនខ្លាចជាជនផ្ដាច់ការហេតុអ្វីបានជាហ៊ុនសែនបង្កើតរបបផ្ដាច់ការហេតុអ្វីបានជាហ៊ុនសែនកាត់កោះត្រល់ឲ្យយួនហេតុអ្វីបានជាហ៊ុនសែនធ្វើជាអាយ៉ងយួនហេតុអ្វីបានជាស្ដេចសីហមុនីទីងមោងនៅតែអំពាវនាវឲ្យខ្មែររួបរวมគ្នាក្នុងបរិបទរបបរាជានិយមទី2កញ្ចេះខ្វាក់ហ៊ុនសែនចិនយួននេះទៀតហេតុអ្វីបានជាស្ដេចក្រុមកុម្មុយនីសហ៊ុនសែនសំរងស៊ីកែមសខាក៏ឃ្លានហ៊ានបោកប្រាស់ឆន្ទៈនៃប្រជាជាតិខ្មែរចំណែកអន្តរជាតិមានអង្គការសហប្រជាជាតិតាមរយៈលោកអុងតុនញ៉ូហ្គូតេរ៉េសប្រទេសសេរីដោយសហរដ្ឋអាមេរិកនូវែលសេឡង់អឺរ៉ុបខុសពីគោលជំហរនៃប្រទេសកុម្មុយនីសនានាដូចជាចិនយួនរុស្ស៊ីគេគាំទ្រប្រជាជាតិខ្មែរជារួមអន្តរជាតិគេចង់ឃើញដំណោះស្រាយដោយសន្តិវិធីនៅកម្ពុជាក្នុងការចរចាតែបើការចរចាពុំមែនដើម្បីទាមទារឯករាជ្យកម្ពុជាពីអាណានិគមយួនពុំមែនដើម្បីស្វែងរកលទ្ធិប្រជាធិបតេយ្យសិទ្ធិសេរីភាពឈរលើរបបមួយដែលជ្រើសរើសដោយប្រជាជាតិខ្មែរនោះបដិវត្តការជោគនឹងពុំគាំទ្រទេព្រោះជាការចរចាដើម្បីចែកអំណាចគ្នារវាងបកប្រជាជននិងបកសង្គ្រោះចោលដូច្នេះការចរចាពុំមែនដើម្បីរក្សាទុករបបចាស់ក្របខ័ណ្ឌនៃអំពើពុករលួយជួញដូរគ្រឿងញៀនចិញ្ចឹមម៉ាហ្វយ៉ាចរាចរណ៍មនុស្សចរាចរណ៍លាងលុយក្រខ្វក់នោះឡើយជាការចរចាបន្លំភ្នែកបន្លំសតិស្មារតីប្រជាជាតិខ្មែរដូច្នេះប្រជាជាតិខ្មែរត្រូវតែសម្រេចធ្វើការតស៊ូជាដាច់ខាតព្រោះអ្វីៗនៅក្នុងលោកនេះជាពិសេសឯករាជ្យមាតុភូមិសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យពុំដែលធ្លាក់មកពីលើមេឃចូលក្នុងកណ្ដាប់ដៃប្រជាជាតិនីមួយៗនោះឡើយក្នុងក្របខ័ណ្ឌមនុស្សជាតិប្រជាជាតិខ្មែរត្រូវតែមានក្តីសង្ឃឹមជាដាច់ខាតព្រោះគេមានអន្តរជាតិនៅពីក្រោយក៏ប៉ុន្តែសកម្មភាពតស៊ូត្រូវតែធ្វើដោយប្រជាជាតិខ្មែរហើយយ៉ាងនេះហើយទើបបដិវត្តការឈូកប្រកាសតាំងពីឆ្នាំ2011មកថាគេធ្វើជាមួយប្រជាជាតិខ្មែរដោយប្រជាជាតិខ្មែរនិងដើម្បីបម្រើប្រជាជាតិខ្មែរដូច្នេះប្រជាជាតិខ្មែរក្នុងស្រុកក្រៅស្រុកគឺជាចលករនៃបាតកម្មឬបំរាស់ដើម្បីរំលំរបបផ្ដាច់ការជនផ្ដាច់ការទោះជារយៈពេលខ្លីរយៈពេលវែងក៏ដោយព្រោះពិភពលោកគេពុំអាចធ្វើការជាមួយជនផ្ដាច់ការរបបផ្ដាច់ការដែលប្រព្រឹត្តអំពើពុករលួយក្នុងនិទណ្ឌភាពប្រព្រឹត្តអំពើអក្រិតគ្រប់ទិសទីនោះទេប្រទេសកម្ពុជាត្រូវតែរំលំអាខ្វាក់ហ៊ុនសែនរំលំរបបផ្ដាច់ការរបស់វាដើម្បីបំបត្តិអំពើពុករលួយចរាចរណ៍គ្រឿងញៀនចរាចរណ៍លាងលុយក្រខ្វក់ហើយដើម្បីយកធនធានប្រទេសកម្ពុជាគ្រប់ទិសទីបម្រើប្រជាជាតិខ្មែរពង្រឹងសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យដោយអ្វីៗដែលអង្គការសហប្រជាជាតិអឺរ៉ុបសហរដ្ឋអាមេរិកគេ
គាំទ្រគេលើកទឹកចិត្តឲ្យប្រជាជាតិខ្មែរធ្វើឲ្យបានសម្រេចដូច្នេះប្រជាជាតិខ្មែរពុំត្រូវទុកអាខ្វាក់ហ៊ុនសែនជន់ផ្ដាច់ការនិងរបបវាបច្ចុប្បន្ននេះទេព្រោះអាខ្វាក់ហ៊ុនសែនពុំអាចក្លាយជាបុគ្គលគំរូក្នុងការអនុវត្តលទ្ធិប្រជាធិបតេយ្យតែវាជាគំរូនៃជនអក្រិតជនផ្ដាច់ការជនពីលម៉ាហ្វយ៉ាលៀងលុយក្រខ្វក់ចរាចរគ្រឿងញៀនចរាចរមនុស្សហើយវាពុំមែនជាមនុស្សដែលស្រឡាញ់ប្រជាជាតិខ្មែរក្នុងឋានៈយើងទាំងអស់គ្នាជាមនុស្សជាតិទេវាជាជនពីលឆ្លៀតឱកាសបន្លំបង្វែងគំនិតស្មារតីនៃកិច្ចព្រមព្រៀងប៉ារីសដើម្បីបំរើប្រយោជន៍វាបំរើប្រយោជន៍អាណានិគមចវាយវាបំរើចក្រពត្តិសេដ្ឋកិច្ចចិនម្ចាស់បំណុលរបស់វាបដិវត្តការជូគឺជាចលនារបស់មនុស្សជាតិដែលពុំយកខ្មែរណាបកនយោបាយណាដែលមានគំនិតស្មារតីជាមនុស្សជាប្រជាជាតិខ្មែរមកធ្វើជាសត្រូវទេហើយបដិវត្តការជូពុំមានមនោគមវិជ្ជាផ្ដាច់ការបង្កើតរបបផ្ដាច់ការដោយក្រុមអាខ្វាក់ហ៊ុនសែនបំរើយួនបំរើចិននោះឡើយគេនឹងគាំទ្ររស់នៅជាមួយប្រជាជាតិដទៃទៀតហើយអនុវត្តសិទ្ធិសេរីភាពយន្តការបោះឆ្នោតដោយសេរីដើម្បីថ្នាក់ដឹកនាំខ្មែរអ្នកនយោបាយខ្មែរទទួលបាននៅឆន្ទៈសេរីពិតប្រាកដនៃប្រជាជាតិខ្មែរដើម្បីដឹកនាំជាជាតិខ្មែរពុំមែនដឹកនាំតាមរបបផ្ដាច់ការដោយអាខ្វាក់ហ៊ុនសែនបច្ចុប្បន្ននោះឡើយដូច្នេះការកសាងកម្ពុជាឲ្យឯករាជ្យការបម្រើសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យនៃប្រជាជាតិខ្មែរគឺជាសកម្មភាពវែងអន្លាយបន្តបន្ទាប់ពង្រីកពង្រឹងជានិច្ចនិរន្តរ៍ហើយអាចប្រែប្រួលទៅតាមការវិវត្តនៃគំនិតស្មារតីវប្បធម៌អារ្យធម៌របស់មនុស្សជាតិគេត្រូវតែគោរពធម្មនុញ្ញអង្គការសហប្រជាជាតិគោរពច្បាប់អន្តរជាតិគោរពអនុសញ្ញាស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយនេះហើយជាចក្ខុវិស័យនៃបដិវត្តផ្កាឈូកដែលធ្វើជាមួយប្រជាជាតិខ្មែរដោយប្រជាជាតិខ្មែរដើម្បីបម្រើប្រជាជាតិខ្មែរជម្រាបលាបងប្អូនជនរួមជាតិដែលស្ដាប់វិទ្យុបដិវត្តផ្កាឈូកទាំងក្នុងស្រុកទាំងក្រៅស្រុកសូមអរគុណ